មិនដឹងតើជាយ៉ាងណាយ៉ាងណីនោះទេបងប្អូនក្លឹបបៃសាយក្រហម Manchester United បានធ្វើការសម្រេចចិត្តបែបនេះតាក់ទងជាមួយនឹងរឿងរ៉ាវរបស់កីឡាករ Mason Greenwood ក្លឹបបៃសាយក្រហម Manchester United ត្រូវបាននិយាយការថាបានប៉ះប្រត់ទៅកាន់កីឡាករ Mason Greenwood ថាក្លឹបនឹងមិនអនុញ្ញាតឲ្យរូបគេត្រឡប់មកលើទីលានហ្វឹកហាត់វិញរហូតដល់ចប់រដូវកាលនេះជាការប៉ិនខ្លាំងណាស់បងប្អូនបើយើងត្រឡប់ទៅក្រៅបន្តិចតាក់ទងជាមួយនឹងកីឡាករ Mason Greenwood នៅពេលនេះពលគឺនៅក្នុងឆ្នាំ2022តែម្ដង គឺគាត់ត្រូវបានចោទប្រកាន់តាក់ទងជាមួយនឹងការប្រើប្រាស់អំពើអង្សាទៅលើអតីតមិត្តស្រីរបស់គាត់ជុំវិញការបង្ខិតបង្ខំឲ្យរំលោភភេទជាមួយនឹងរូបគេតែម្ដងយ៉ាណាម៉ៃចាប់តាំងពីពេលនោះមកយើងលែងបានឃើញស្រមោលបាទលែងបានឃើញរូបរាងរបស់កីឡាករ Mason Greenwood ទៀតហើយដែលសារតែគាត់គឺជាប់ពន្ធនាគារប៉ុន្តែ អ្វីៗៗត្រឡប់មកប្រសាឡើងវិញហើយបន្ទាប់ពីបាទទឡការបានទម្លាក់រាល់ការចោតប្រកាសនឹងទៅលើកីឡាករ Mason Greenwood ក្នុងនោះផងដែរបើយកតាមការចុះផ្សាយរបស់ Mail Online បានឲ្យយើងដឹងថាសម្រាប់កីឡាករ Mason Greenwood ហ្នឹងបាទគាត់កំពុងតែធ្វើការចរចាពិភាក្សាជាមួយនឹងតំណាងរបស់ក្រុមបិស័យក្រហម Manchester United តែម្ដងថាធ្វើយ៉ាងណា ទៅអាចឲ្យគេត្រឡប់មកចូលរួមជាមួយនឹងក្រុមមួយនេះបាទតាមដែលអាចធ្វើទៅបានបាទកັນតៃឆាប់គឺកັນតៃល្អតែម្ដងណាបងប្អូនប៉ុន្តែអ្វីដែលកីឡាករម៉ាសុនគ្រីនវ ூட் ត្រូវបានពីក្រុមបេសកកម្ម Manchester United នោះគឺក្លឹបមួយនេះនឹងមិនអនុញ្ញាតឲ្យម៉ាសុនគ្រីនវ ூட் ត្រឡប់មកហ្វឹកហាត់ បាទជាមួយនឹងក្រុមនោះទេដោយឲ្យរងចាំរហូតដល់ចប់រដូវកាលនេះតែម្ដងពលគឺចាប់ផ្ដើមពីរដូវកាលក្រោយទៅប្រហែលបាទឲ្យគេចូលមកវឹកហាត់សាជាថ្មីឡើងវិញបានបងប្អូននេះគឺជាព័ត៌មានអាប់ដេតចុងក្រោយតាក់ទងជាមួយនឹងកីឡាករ Mason Greenwood អញ្ចឹងបានន័យថាគាត់នឹងមិនអាចចូលរួមជាមួយនឹងក្រុមបិស័យក្រហម Manchester United នោះទេនៅក្នុងរដូវកាលនេះលុះត្រាតែចូលដល់ដើមរដូវកាលក្រោយបាទទៅគាត់អាចចូលលេងវិញបានអញ្ចឹងបានថាបាទកុំអាសាពេកអារឿងបាទរួមភេទរួមអីនេះបាទ វិញឆ្ងាយកុំល მო បខាងពេកបាទឥឡូវខោអនាគតអស់លេងបាទម៉ាសុន க்ரீ នវ ூட் សង្ឃឹមថាគាត់មកចូលរួមជាមួយក្រុមអ៊ីសាយក៏ហរមេនឆេស្ទើនាទីចាប់ពីរដូវកាលក្រោយគាត់នឹងធ្វើបានល្អឡើងវិញហើយនឹងបង្សាងកេតឈ្មោះឡើងវិញដូចគ្នាអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទអេដមីនកូនបាឡាស៊ីបាទយើងនឹងជួបគ្នានៅព័ត៌មានកីឡាក្រោយៗទៀត